ខ្ញុំធ្លាប់ជួបរឿងចឹងខ្ញុំឡើងខ្លាចឡើងញ័រចាំឯងយល់អត់បើអញជឿឆែកកាមេរ៉ាមើលវាអត់បានធ្វើចឹងមែនខ្ញុំកោសក់អញជាហៀង ដើមហេតុដែលធ្វើឲ្យអាទីខ្លាចខ្លាំងគឺអាតាធ្វើទឹកមុខបែបអញ្ចឹងប្រឡាចអាទីឯបងប្អូនហើយណាមួយផ្ទះខ្ញុំយាយគាត់ទៅតែចែកឋានទៅទៀតអាទីវាភ័យអញ្ចឹងណាបងប្អូនឡើងញ័រមាត់តែម្ដងហ្មងណា ត្រង់មិញហ្នឹងវាជិះឡើងមកទៅខ្ញុំឡើងសើយបេះដូងខ្លាំងណាស់ខ្ញុំអត់ចូលចិត្តណាគេជិះលឿនលឿន ហើយ ទេ ចាំឯងឲ្យផ្លៃចឹងឲ្យខ្ញុំជីយឺតមិនចាំឯង មែន មើល វាមែនថាមែនថាមកកូន ហើយស្ងាត់ចឹងជីមិន វា ផ្លូវ ស្ងាត់ជិះយឺតតែអត់ទេវាទុងវាថាមករោដល់មុខហ្មងមកទុងខ្ញុំមកតែហឹងឡើងមកតែហឹងហ្មងហើយខ្ញុំឡើងសឺតបេះដូងហ្មង ដំបងហ្នឹងពីរអ្នកហ្នឹងគឺជិះទៅទិញអីហូបនៅផ្សារបងប្អូនដល់ពេលទៅខឹងអាទីថាអាទីហ្នឹងជិះម៉ូតូលឿនពេកហើយដឹងច្បាស់ថាអាទីខ្លាចបងប្អូនពេលបន្លាចអញ្ចឹងវាចង់សងសឹកអាទីវិញវាបន្លាចវិញអញ្ចឹងណាបងប្អូនតែខ្ញុំមិននឹកស្មានថាអាទីខ្លាចដល់ថ្នាក់ហ្នឹងទេ នេះតែឡៃបានឯងបាច់ទេ អីឯងព្រោះគ្នាវាលេងតែវាមិនខុសអីណាវាមិនដូចតាក់តងណា មើលឲ្យបាត់ភ្លើងឲ្យវាឈរបក់ដៃមួយខ្ញុំឲ្យនិយាយឡាយឡាយខ្ញុំធ្លាប់ជួបរឿងចឹងខ្ញុំស្លុតតែយូរអីចឹងលើ បងយក យូរអីជឿឆែកកាមេរ៉ាមើលវាអត់បានធ្វើចឹងមែនខ្ញុំកោសក់អញជាហៀងហ្មង ហើយតាលេងអញ្ចឹងស្គួតស្គួតអញ្ចឹង បែកឆ្នាំទៅយើងចេញមកបែកហ្មង លេងអញ្ចឹងអត់អត់ត្រូវណាតាយើងចង់និយាយថាផ្ទះយើងផ្ទះឈើឲ្យស្ងាត់នៅឆ្ងាយពីគេទៀតយកអត់ ហើយមួយទៀតចាស់យើងនេះសិតតែនៅរៀងភ័យភ័យ តែពេលយើងលេងចឹងអត់បានណាតា ទៀតឡូវវាញ័រមាត់ ខ្ញុំខ្លាចឡើងញ័រមាត់ហ្នឹង វាញ័រមាត់វាខ្លាច អត់ទេបងស្មាវាធ្វើតាមិញស្មាវាធ្វើតា ដឹងថានឹកស្មានថាដល់ថ្នាក់ហ្នឹងវាខ្លាចដល់ថ្នាក់ហ្នឹងទេអត់អត់គិតដល់ហ្មងនេះឥឡូវញ័រមាត់ត្រូវ តែបាត់ហើយមានអីអាអាជំនឿអាភ្លឺអាទីមានអី តែខ្ញុំធ្លាប់ជួបរឿងចឹងខ្ញុំវាស្លុតយូរអី បងយកបងយកតែឥឡូវអត់អីទេមនុស្សមកភ្លុះណាខ្លាចអីចឹង តែតែសន្យាឲ្យសិនថាលើក្រោយមិន អត់ ទៀត ទេយំបាច់សន្យាបានអី មិនក៏មិនដែរដោយសារមិញវាជិះលឿនខ្លាំងណាស់ ហើយផ្លៃចឹងឲ្យជីបាច់ អ្វីដែលខ្ញុំខ្លាចជាងគេគឺថ្ងៃណាមួយខ្ញុំនឹងកំហើយខ្ញុំនឹងធាត់បងប្អូនគឺខ្ញុំអត់ចង់ឲ្យខ្លួនឯងខ្ញុំធាត់ជាដាច់ដោយសារអីពេលដែលខ្ញុំស្គមខ្ញុំមានអារម្មណ៍ថារឿងខ្ញុំមកពាក់ជាមួយនឹងកៅអៅអីក៏សមដែរខ្ញុំចង់ណែនាំទៅដល់បងបងដែលមានគីឡូច្រើនឬមួយក៏ធាត់អីសាកមកប្រើប្រាស់ជាមួយនឹងវីតាមីនសម្រាប់រាងស៊ូជីញ៉ាំអស់មកកំប៉ុងស្រកពី3គីឡូទៅ6គីឡូស្រកដោយសុខភាពល្អអត់មានប៉ះពាល់សុខភាពមើលតែរាងអ្នកដែលប្រើប្រាស់ទៅដឹងហើយមើលតែរាងខ្ញុំទៅបងប្អូនអើយសាឡូនមែនតើចង់បានអាចរកទិញតាមផ្សារបានណាចង់បានរាងស្អាតមុនចូលឆ្នាំខ្មែរកុំភ្លេចណាបើគេខ្លាចរឿងអីមួយយើងក៏យកអាហ្នឹងមកធ្វើជាភាពភ័យខ្លាច ហ្នឹងហើយឥឡូវតធ្វើចឹងទៀតហើយ គេមិនអត់បានប្រាប់យើងហើយគេប្រាប់យើងហើយថាអត់ឲ្យលេងបន្លាចអញ្ចឹងទេយើងខុសហើយណាឡើយហ្នឹងហើយស្អីបើយើងចង់សងសឹកយើងសងសឹកដោយវិធីផ្សេង តែមិននេះវាមកមិន អូយអានេះគាំងបេះដូងឡហើយគេធ្វើ កំ យ៉ាង ប្រឹងពេកអាទីកំប្រឹងពេកអត់អីណាមនុស្សមកភ្លុះអានេះ ឆ្កខ្លាចអីបើមនុស្សនៅពេញផ្ទះហ្នឹង តែខ្ញុំធ្លាប់ជួបរឿងចឹងវាស្លុតចាំឯងយល់អត់ យល់យល់តែយល់ហើយតែចង់និយាយថាយើងយើងធូរអារម្មណ៍មួយមួយដល់ហើមវិញពេក ហើយញ៉ៃទៅក្រោយទៅអីហើយកន្លែងគេសរសៃទៅអីលេងធ្វើចឹងអីអត់ឲ្យខ្ញុំ